បាទសួស្តីអ្នកនរគ្នាចឹងថ្ងៃនេះយើងរៀនមេរៀនមួយទៀតពីរបៀបការដូរ background ដូចដែលអ្នកនរគ្នាកំពុងឃើញ background របស់ខ្ញុំពណ៌ខ្មៅអញ្ចឹងណាជាធម្មតា background ក្នុងExcel វាពណ៌អសអញ្ចឹងធម្មតាឲ្យយើងធ្វើការលើ Excel View អ្នកនរគ្នាគួរតែដាក់ពណ៌ខ្មៅទៅដើម្បីកុំឲ្យផ្ទៃពលឺរបស់វាចាំងមកយើងខ្លាំងពេកចឹងដើម្បីដូរពណ៌មកពណ៌ខ្មៅដូចរបស់ខ្ញុំបានដូចដែលខ្ញុំកំពុងប្រើនេះបានអ្នកនរគ្នាអាចចូល file ហើយបន្តមកទៀតអ្នកនរគ្នាចូល option ហើយអ្នកនរគ្នាចុចមកលើ general ហើយអ្នកនរគ្នាទាញកន្លែងនេះ background អ្នកនរគ្នា background បានន័យថាអ្នកនរគ្នាអាចយកពួកប្រភេទនេះបាននេះអាចទាញ style ឲ្យតិចតិចអ្នកនរគ្នាអាច select មកបានហើយផ្ទៃ theme របស់វាអ្នកនរគ្នាមានពណ៌សដូចតែអ្នកនរគ្នាចង់សេចសអ្នកនរគ្នាសេចសមកវាមកកន្លែងសតែតើអ្នកនរគ្នាចង់បានខ្មៅដូចរបស់ខ្ញុំគឺអ្នកនរចូលលើ option ដែរហើយចូល general យកនេះយកពាក្យ black ឬក៏ dark gray ឥឡូវខ្ញុំយក black អ្នកនរគ្នាចុចលើ black មកហើយចុច OK អញ្ចឹងវាមកពាក្យ black អញ្ចឹងបើសិនអ្នកនរគ្នាចង់បានពណ៌ឲ្យផ្សេងអ្នកនរគ្នាអាចប្រើតាមវិធីហ្នឹងមកយក dark ចុចលើ dark gray ចុចលើ dark gray វាចេញមកពណ៌យ៉ាងខ្មៅអញ្ចឹងតើតើជាមួយការដូរ background គឺវាមានប៉ុណ្ណឹងអញ្ចឹងអ្នកនរគ្នាអាចព្យាយាមដូរហើយតើតើមួយ background គឺយើងប្រើទៅវាអាចតែកាត់បន្ថយកុំឲ្យពលឺដែលជះមកលើយើងច្រើនពេកដែរអញ្ចឹងមេរៀននេះយើងសូមតែប៉ុណ្្នឹងសិនបាទអរគុណ